មេរៀនទី70រឿង សង្គ្រាម សង្គ្រាមវា រវាង រវាងគីងគក់និងតាព្រំ អំណាង អំណានកាលពីប្រៃនាយពិភពលោកកើត ភាព ភាពងួ រាំ ត ងស្ងួត រៀងឈ្ងួតក្តៅហួត ហែង ហើយមានទឹកភ្លៀងស្រះស្ទឹងត្រពាំងទន្លេរីកអាសត្វនិងរុក្ខជាតិទាំងឡាយបានងាប់អស់ងាប់អស់ជាច្រើនពួកសត្វនិងរុក្ខជាតិមានហេងកង្កែបគីង្គក់ត្រីតូចធំសត្វល្អិតឃ្មុំជាដើមការ កើត កើត ការ ការខឹងនឹងតាព្រំដែលមិនបង្អើទឹកភ្លៀងសត្វ ទាំងនោះ ទាំងនោះប្រមូ បាន ល ប្រមូល បានប្រមូលកម្លាំងឡើងទៅចាប់ ទៅច្បាំង ទៅច្បាំងនឹងតាព្រំគីងគក់បានបញ្ជាកងទ័ពចូល វាយ វាយ បំបែក បំបែកខំ តិច តិចនឹងចង តិច ចង និងចងពួកម នឹង ន្ត្រី ចងពួកមន្ត្រីសេនារបស់តាព្រំពោតិច ពោលសេនា សេនា ទាំងនោះ ទាំងនោះភ័យឆ្លន់ឆ្លើរត់អស់ តាព្រំ តាព្រំសូមចាស់ សារភាព សារភាពសូមចាស់ចាន់ហាសន្យាថានឹងផ្ដល់ទឹកភ្លៀងឲ្យតាំងពីកាលនោះមកនៅពេល ដែលលឺ ដែលលើសត្វគីងគក់ហេងកង្កែបស្រែក លៀង ភ្លៀងក៏ធ្លាក់មក